ភៀវណូលីវភៀវណូលីវរបស់អាដាមមិនមែនជារឿងល្អនោះទេហើយដូច្នេះហើយបានជាព្រះជាម្ចាស់បានប្រទានប្រព័ន្ធមួយដក꽌សំណុំមួយទៀតគឺថាតាមផ្នត់កំណត់នឹងភៀវណូលីវគឺជាអំពើបាបដែរឬទេតាលោកនាក់និងនាយយ៉ាងដូចម្តេចទៅកាន់អ្នកណូលីវជាពិសេសតាលោកនាក់និងនាយយ៉ាងដូចម្តេចទៅកាន់អនអ្នកដែលនឹងអាចនឹងនៅលីវអស់មួយជីវិតនៅពេលដែលយើងចូលរួមក្នុងពិធីអភិបិវីទំនងជាអ្នកណូលីវកាត់ក្នុងរបៀបនេះ APPP គឺជាជីវិតដ៏ល្អប្រសើរហើយខ្ញុំតតួតមកជីវិតដ៏មិនសូវល្អជាងនេះសោះយើខ្ញុំចង់ឲ្យអស់អ្នកដែលនៅលិវដឹងថាជីវិត APPP និងភាពនៅលិវមានអំណាចក្នុងរបៀបខុសៗគ្នាមានអំណាចមួយចំនួនបានបញ្ជានៅក្នុងជីវិត APPP ហើយក៏បានបញ្ជានៅក្នុងជីវិតនៅលិវនេះទេប៉ុន្តែក៏មានអំណាចមួយចំនួនបានបញ្ជានៅក្នុងជីវិតនៅលិវដែលមិនបញ្ជានៅក្នុងជីវិត APPP ដែរ ចូលលើកតាមការព្រឹក្រីក្នុងភូមិនៅលិវតើព្រះជាម្ចាស់បានត្រ ਹਾ វឲ្យលោកអ្នកមានជីវិតនៅលិវមែនឬប្រសិនបាទដូច្នោះមែននោះមានរបៀបជាចរានក្នុងការបង្ហាយអំពីសរីល្អរបស់ព្រះជាម្ចាស់ដែលអ្នករៀបការឲ្យมันអាចធ្វើបានប៉ុន្តែលោកអ្នកក៏ត្រូវមានអ្នកដតីមកចូលរួមជាមួយផងដែរព្រះជាម្ចាស់បានបង្កើតយើងមកជាមួយនឹងអ្នកដតីនិងសម្រាប់អ្នកដតី អ្នកដតៃផ្សេងទៀតគឺមិនមែនក្រាន់តែជាប្រពន្ធឬក៏ប្តីនោះទេពួកគាត់ក៏ជាមនុស្សដែរហើយព្រះជាម្ចាស់ក៏បានត្រាស់ហៅឲ្យអ្នកនៅលិវមកធ្វើជាគ្រឹះបព្វសាទដែរព្រះជាម្ចាស់មានបន្ទូលថាចូលទៅទូគ៌គ្នាទៅវិញទៅមកដូចជាព្រះគ្រីស្ទបានតူយាងដែរបន្ទាប់មកព្រមព្រៀងមូលមាត់តែមួយនិងសហសាដំណកាយដល់ព្រះដ៏ជាព្រះវរបិតានៃព្រះយេស៊ូគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់គ្នា រមចំពោះ15ខ5ដល់ខ6យាយខ្ញុំកំពុងតែនិយាយអំពីគ្រួសារដែលនៅអាកលជំនិក1ដ្បិតចំណុចមួយដែលយាយខ្ញុំចង់សង្កត់ធ្ងន់លើគឺថាជីវិតអភិភិភិគឺគ្រាន់តែជាការបដិសអសំណតែប៉ុណ្ណោះប៉ុន្តែក្រុមជំនុំស្ថិតនៅអាកលជំនិកតំណែងតំណងដែលបានសង់ឡើងជាមួយនឹងបងប្អូនប្រស្រ័យនៅក្នុងក្រុមជំនុំគឺស្ថិតនៅអាកលជំនិក ទំនាក់ទំនងរវាងមនុស្សប្រុសនិងមនុស្សស្រីនៅក្នុងជីវិតអាពាហ៍ពិពាហ៍គឺមានស្ថិតនៅក្នុងអកលជាទីព្រះយេស៊ូវបានប្រាប់យើងយ៉ាងច្បាស់លាស់ថាมันមានជីវិតអាពាហ៍ពិពាហ៍នៅគ្រារស្លាប់នោះទេ។ម៉ាថាយជំពូក22ខ30នេះគឺជាមូលដ្ឋានដ ᱟ លអពុករបរយើងខ្ញុំมันមានប្រពន្ធពីរនៅឯឋានសួគ៌ទេ។ទោះបាថានៅផែនដីនេះគាត់មានប្រពន្ធពីរអ្នកក៏ដោយ។ អព្ភក្របរបស់ខ្ញុំបានចំណាយពេល36ឆ្នាំជាមួយម្ដាយរបស់យើងខ្ញុំហើយបន្តមកបានចំណាយពេល25ឆ្នាំជាមួយម្ដាយចុងរបស់ខ្ញុំបន្ទាប់ពីអ្នកម្ដាយរបស់យើងខ្ញុំបានស្លាប់ព្រះយេស៊ូវបានបង្រៀនយើងថានោះគេมันនៅគ្នាជាបដៃប្រពន្ធទៀតទេដូច្នេះហើយបានជាការនៅលិវមិនមានន័យថាលោកអ្នកត្រូវតែបានជីវិតដែលទៀបជាងអ្នកដទៃនោះទេលោកអ្នកក៏អាចបញ្ឆាយអំពីស្រីល្អនៃសហគមន៍ក្រុមជំនុំ នៅក្នុងរបៀបពិសេសពិសេសជាច្រើនបានដែរលោកអ្នកអាចបង្ហាញអំពីស្រីល្អនៃការរពឹងផ្អែកលើប្រជាជាតិម្ចាស់បាននៅក្នុងរបៀបពិសេសពិសេសជាច្រើនហើយទាំងនេះគឺជាអំណោដល់ពិសេសដែលมันមានសម្រាប់អ្នកដែលរៀបការហើយនោះទេ